លោកយាយឈ្មោះអីតើលោកយាយឈ្មោះយាយលៀងប៉ាឈ្មោះយាយលៀងអីយាយលៀងលៀងអ៊ុតយាយលៀងអ៊ុតចាបុកខ្ញុំឈ្មោះតអ៊ុតអអ៊ុតលៀងចាអញ្ចឹងដាក់ដៃចោះចោះលោកយាយលោកយាយអារហ្នឹងអាឡើយនេះអាយុប្រហែលហើយលោកយាយ82ឯងខ្ញុំ82អូនៅថ្មីពេញមាត់ច្បាក់ធៀមមុតបាក់ពីឯងបាក់ពីហើយនៅចាស់ឯងមុខគេអញ្ចឹងលោកយាយពី3លូដែរលោកយាយហូបលូដល់ថ្ងៃអញ្ចឹងបាទអញ្ចឹងឲ្យកូនស្រីហ្នឹងកូនទី1លោកយាយកូនទី1កូនទី1ឯងកូនបងហ៎ចាហើយកូនហ្នឹងគាត់ជីវភាពគាត់យ៉ាងម៉េចដែរលោកយាយអូយដល់លក់ផ្លែឈើម៉ាក់ដែរកូនមានអីទេអញ្ចឹងអើលោកឯងកូននឹងមានឲ្យប្រាក់លោកយាយចាយណាយូរណាស់វិញឲ្យ10000អីចាមករអស់ហើយថ្ងៃណាទៅរើអេចាយថ្ងៃណាខ្លះទៅរើអេចាយខ្លះថ្ងៃខ្លះទៅរើអស់ថ្ងៃណាទំនេរទៅគឺថ្ងៃណាអត់ទំនេរទៅភូមិ3ហ្នឹងទៅទៅអេចាយអានទៅទូលោកទៅអញ្ចឹងចាហើយលោកអេចាយយកប្រាក់ហ្នឹងឲ្យកូនហ្នឹងក៏សម្រាប់ចាយខ្លួនឯងលោកយាយចាយខ្លួនឯងតិចតួចចិលឲ្យកូនអញ្ចឹងហើយលោកយាយតែជំរាបសួរទៅដល់បងប្អូនដែលកំពុងតែតាមដានវីដេអូរបស់ខ្ញុំបាទសូមជំរាបសួរទៅដល់ម្ចាស់ជំនួយផងដែរបាទឥឡូវនេះខ្ញុំមកខេត្តកំពង់ស្ពឺស្រុកសំរោងទងបាទថាអ្នកស្រុកអ្នកភូមិបាននិយាយថាចដូនពិបាករាល់ថ្ងៃចាស់ទៅហើយតែគាត់ឲ្យប្រមាណទេគាត់ដើរកាច់អស់យកទៅតាមបាយស្លប់ឲ្យកូនហើយខ្ញុំឃើញគាត់ពីចម្ងាយក៏ខ្ញុំមកសួរគាត់តើលោកយាយគាត់កាច់អស់នឹងយកទៅធ្វើអីហើយរាល់ថ្ងៃនេះជីវិតគាត់យ៉ាងម៉េចបាទគាត់កាច់អស់បាទនេះអូមើលគាត់ដឹងណាស់ហើយយកយេយកយេយកលោកយាយណាស់ហ៎បាទជម្រាបសួរចដូនជម្រាបសួរចាហើយចដូនកំពុងធ្វើអីយេចដូនកាច់អោកាច់យកទៅណាចដូនអត់អំបានហូបចឹងហ៎ហើយកាច់ចោះឥឡូវធ្វើអីទៅធ្វើចោះហ្នឹងលោកយាយណាមកកាច់បានប៉ុណ្ណោះហើយណាអូមកឥឡូវមើលទៅណាទៀតមើលទៅកាច់ណាទៀតហ្នឹងលោកយាយអានេះដើមអីគេទេនេះសាប្លានេះដើមស្កាហ៎លោកយាយស្គាល់ហ៎ហើយលោកយាយរត់រអស់តែចឹងហ៎លោកយាយយាយគេលោកយាយយើងម៉ែគេម៉ែយើងចំណាស់នឹងហើយនៅដល់រអុកបាទនេះបើសិនជាគាត់មានកូនចៅឬក៏គ្រួសារគាត់ធូរធារគាត់មិនមកទេពោះចាស់ទៅហើយលោកយាយអាយុប្រហែលហើយលោកយាយអូ82ហើយហើយលោកយាយដើររើអស់តែចឹងរាល់ថ្ងៃអូរាល់ថ្ងៃអ
ลูกยังมาดอนในเทนั้นนะมากลับในเทนั้นนะไอ้ลูกยีเราออกรอไงลูกยีไอ้รอดานาคาเตอร์โอ้ยจึงกับจึงเนาะไอ้ยาองยาเตน้าลูกยียาตัดดัดเหรอไอ้รอไงลูกยีน่ามือหนาเกลูกยีไอ้มือกูนลูกยีสกมาได้นะลูกยีเดี๋ยวไปเว้ยไงลูกยีมีคนจ้างมาเนี่ยลูกยีใบเนี่ยไอ้กีตาร์น่ะอ๋อคนจ้างมาเอาลูกยีเราออกจังลูกยีไอ้รองไอ้เมนตาเนี่ยลูกยีโอ้ตาสลับบาดเฮ้ยตาสลับยูไว้นะลูกยีโอ้ตังปีมุนอ่อนตะเนาะนางกายใบเอ้ยโอ้ลูกยีนมีกำลังเด็ดนะไอ้ใจเราเอารอไงฮะลูกยีลูกยีจังบดบดซ้ำเอาเกสมเลียงเอาไอ้บดอ้ายอะจังมั้งบอกว่าอัดจอบดองมาเลยอันนั้นนะก่อนจะหายอายุ82ชนะไม้ได้ดาราออกมานี่จิตตะเพียบเวียสายเวียสายบาดทัดในศอกสำรองตรงคายกำปองสื้อลูกยีนั่งพุ่มไอเกลูกยีก่อนเลยมาอันนี้ตามชนาวัดบางมาสัตว์โบกะไอกวาดหมอกเราเอาตามพลูสายเดนเลยอ่าโอ้
ថ្ងៃព្រមព្រមណាបាទបងប្អូនទេសភាពស្អាតណាស់បាទលោកយាយក៏កាប់អស់ទូងទូងតាមណាគាត់ខ្ញុំចង់ថតវីដេអូវីដេអូនៅវាលស្រែបងប្អូនឃើញណាបាទនេះស្អាតទៅវាលស្រែបាទអូយាយជួតក្បាលហើយលោកយាយមកខាត់កំពង់ស្ពឺមកនៅយូរនៅមួយកូនទេលោកយាយមកនៅមួយកូនទេរាល់ថ្ងៃហើយកូនគេជួយមិនជួយទេរាល់ថ្ងៃហ្នឹងមិនឲ្យកូនឲ្យលោកយាយដើររកអស់ចឹងគេមិនជួយអីទេអូចឹងកូនមានសាយសានដែរនឹងកូនពីណាគេកូនលោកយាយហ៎អូកូនភាសាហ៎ឲ្យដាក់ធ្វើទុកអីរករឿងលោកយាយដែរអានោះលោកយាយយកទៅទុកបាទតាមមកយល់គេបាត់ដាច់ចំលៀងឯងចាំឲ្យកូនចំលៀងឲ្យបាទអូកូនឈួតហើយអូលីក្បត់ណាស់លោកយាយមកឥឡូវដាក់កន្លែងលោកយាយមកចឹងហ្នឹងហើយបាទឥឡូវនេះខ្ញុំក៏អញ្ជើញលោកយាយបានជួយលោកយាយហ្នឹងឲ្យគាត់សម្រាប់ផ្លែតហើយលោកយាយគាត់នោះនៅជាមួយនឹងកូនហើយនឹងយ៉ាងណាទេហើយយ៉ាងណាយ៉ាងណាយ៉ាងណីចឹងឥឡូវនេះខ្ញុំក៏មានប្រាក់ជំនួយជូនទៅដល់លោកយាយដែរដែលបងប្អូនខ្មែរយើងជាច្រើនគ្នានេះគាត់រួមឲ្យខ្ញុំនឹងជួយដល់ពលរដ្ឋខ្មែរដែលមានជីវភាពក្រីក្រជាពិសេសលោកយាយលោកយាយឃើញលោកយាយមានការណាត់អសូរណាស់បានអញ្ចឹងយ៉ាងណានោះខ្ញុំនឹងជួយជូនប្រាក់ទៅលោកយាយហើយនឹងមានរ៉ាឌីយ៉ូខ្លះវ៉ែនតាមានថ្នាំប្រាសាយជូនដល់លោកយាយឲ្យលោកយាយយកទៅចាត់ចែងជូនកូនចៅរបស់គាត់ចាបាទឥឡូវនេះខ្ញុំនឹងជួបលោកយាយជម្រាបសួរលោកយាយចាហើយវ៉ែសុខសប្បាយទេលោកយាយរាល់ថ្ងៃសុខសប្បាយតិចតួចសុខសប្បាយតិចតួចចាលោកយាយមានភាសាលេងតិចណាលោកយាយណាចាលោកយាយឈ្មោះអីតើលោកយាយឈ្មោះយាយលៀងប៉ាឈ្មោះយាយលៀងអីយាយលៀងលៀងអ៊ុតយាយលៀងអ៊ុតចាអ៊ុតលៀងឬក៏លៀងអ៊ុតបុកខ្ញុំឈ្មោះតអ៊ុតអូអ៊ុតលៀងចាអញ្ចឹងដាក់ដៃចុះចុះលោកយាយលោកយាយរាល់ឥឡូវនេះអាយុប្រហែលហើយលោកយាយ82ខ្ញុំ82អូនៅថ្មិញពេញមាន់បាក់ធ្ងន់មុតបាក់ពីរបាក់ពីរហើយនៅចាស់ដែរមុខគេអញ្ចឹងលោកយាយវាសាមលូដែរលោកយាយហូបលូដល់ថ្ងៃដែរអញ្ចឹងបានលូមកពីណាទៅទិញគេឬក៏គេឲ្យលោកយាយទិញគឺអញ្ចឹងចង់សួរលោកយាយលោកយាយមានសុខកំណើតនៅណាលោកយាយនៅព្រៃវែងស្រុកកណើតខ្ញុំនៅភូមិអីទៅភូមិស្អីវ៉ៃតោចឹងពុំវ៉ៃតោសុកវ៉ៃតោខែព្រៃវែងចឹងហ្នឹងចាអូហើយអីលោកយាយមានកូនចៅម៉ានអ្នកលោកយាយអូចៅចាក់3នាក់ប្រុសប្រហែលស្អីម៉ានស្រី2ប្រុស1ហើយឥឡូវហ្នឹងកូនៗគេនៅនឹងគេអត់ទេ
cô nơi ngài với nhung kia đây. Chẳng hả? Chà. À cho ta thấy na ta? Ta có rạp với chẳng một ơn ta. Ồ, đại cho lục dây. Hay lục dây rồi ngay nâng à. Mình con bay nhạc nâng ta con na đây kê chui lục dây tràn trên kê. Vậy là con nơi đó ngài á. Rồi chú lỗi mà áo không? Thì ai mà anh đấy? Rồi đọc mơn đi. Rồi chọn đó khai cái đi. Ai mà khai cái ai đọc mơn đi có phần màn khai cái ai đọc mơn lúc gì? Rồi mà khai cái bà cái áo tiết. Dân. Lấy rồi ngay nâng rồi nay mua con nà? Nâng mua con đi. Con say con pro? Con pro hả? À, con say. Dân à lúc gì mình con bay nhạc nâng phần màn say màn lúc gì? Pro. À cái pro mua sợi pi chẳng hai con sợi đến con tì màn lúc gì con tì mui con tì mui à con bong á chà hay à con đứng à con chỉ một phim con giang mạnh đái lúc gì thôi giờ lụa phải chờ mà đây con miền miền đấy chứ chẳng à lụa hay con đứng miền ao trạ lúc gì trai đấy dù nào vậy ao tì mơ đấy chẳng hay miền trai màn hay lúc gì chào miền là màn nè lúc màn nè lúc gì bảy nè à bảy nè á dạ hay rồi ngay nữa sao có phép lúc gì nhà mạnh đái lúc gì một ấy chứ bậc năm qua lư chiếm rồi liệp năm tới bạn lư tới chăng hay ban năm mà pina tới tình kỳ á hay ban lui nào lúc gì lúc ấy chạy ban tình tới bảy tràng mới à chẳng ngầm ăn miên lực chiêm ăn miên từng nôm phải em thấy lúc gì à tôi không ăn nôm phải em thì có ăn lực chiêm tịt tịt chẳng á chả lúc gì này sẽ làm trái bán anh á chả hay mới trái khơi nhé hay khơi khơi cho bán đấy lúc gì khơi cho bán ta à hay lấy ngày nắng nơi từ mà rồi off hay ngày nát rồi từ ai trái ngày nát khác từ ai trái khác ngày khác từ off ngày nào tâm lý tôi cứ ngày nào tâm lý tôi phụng bày tâm cái tôi ít chạy anh thấy tôi lúc tâm chăng chà hay lúc ít chạy do phạm nên ai câu nấy còn sản phẩm chạy khu này không gì chạy khu này thì tôi chỉ lỡ con chăng hay lúc gì mà nơi nắng cả hai cái phong phú màn xa mấy lúc gì đua tôi ở đua màn xa mấy bị nám mày mà nám mày thằng này không phụ mấy lục dây thằng này không phụ mấy lục dây phụ bay cả phụ đông chà đọc sầm rong tông chà hai cái ghế lục dây được khai cái gì phụ phư hay rồi ngày nắng lục dây miền bắc từ qua ai tập lục thì thấy lục dây từ đây ngày sau từ từ quạt nào từ lúc gì quạt xây quạt lâu chăng thì rồi ngày nắng miên lúc gì miên radio sập đấy lúc gì vậy radio chả rồi làm sự nhân tư chăng khâu ở hai ấy nhà mấy dùng khâu cái bầu chả ở thoi chứ đấy nhà mấy chả à thì rồi ngày nắng con pi tiết nắng miền tây màu lên lục dây đấy để màu môn lợi cái lên màu cả trong năm kia miền bắc chun phạ lục dây đấy lục dây chun tịt chun còn chạy chun mà nơi tịt chun những phải buôn bơ đi phải rồi ngày nắng phải xa bãi ban vẫn giang mạch tây rồi ngày nắng bãi này bãi tịt bãi phần màn tây tịt chun những nó quay cái giang mạch ồ hả miền học tiếng Anh đấy rồi ngay bạn học tiếng Anh đấy ơi từng sạch chung sẽ còn chè chiên luôn hậu bơi ra ngã bà sạch chung rồi nè chà từng trời nhiên từ anh rõ nước ngà con ai rõ còn mà rõ khu này trong xu mờ con rõ ấy chà nực hơn chà chọn rõ tới chui con từ mình con ai mau rõ khu này nhỉ chà con chặt bàn ấy là ấy lấy nhé con rồi ngày con bạc cá đấy rồi ngày con sài con xa mày đấy con xa sài bạc xa anh chơi tầm mạnh bên đại thế bàn lục dây đấy
chỉ có hậu cũng hết nữa. Dạng lòng người mua đó, nhìn tốt vậy. Mà cho là bậc xem ai tên phạt tên lục dây tay, thì khơi chứ ta đam lục dây ở nhà mày hả? Dừng ta đam tới, lẹ ao dưa. Hả? Lẹ ao dưa tao làm mới, làm mới này tao. Lục dây xa, miền xa lưng thích lục dây á? Thảo dạ bay mơ như cái dấu rồi ta đam tới. Chẳng hả? Nàng anh chẳng là lấy nước trong đường miền phạt chùn tên lục dây ná lục dây. Chà. À, chẳng là lấy ខ្ញុំនឹងអានសម្រាប់ជនខ្មែរយើងដែលបានបរិច្ចាគប្រាក់ណាលោកយាយចាបានសម្រាប់ជនខ្មែរយើងរស់នៅរដ្ឋមែនសហរដ្ឋអាមេរិកបានជួយផ្ដល់កម្រិតគ្នារៃអង្គាសបានប្រាក់សម្រាប់ជួយទៅដល់ប្រជាពលរដ្ឋខ្មែរដែលមានជីវភាពទន់ខ្សោយតាមរយៈឧបាសកសុកលិននិងឧបាសិកាឌីសរឿនរួមទាំងបងប្រុសតាន់បាក់និងបងស្រីសេរិតឌៀបរួមនៅក្នុងនោះមកចាស់ជំនួយបានជួយទៅដល់ស្ត្រីមេម៉ាយមនុស្សចាស់ជរាជនពិការជនទូរគត nâng mình nuôi chắc viên kỳ phân rồi nơi quạt ả ràm ba đám chắc chúng nuôi nâng rô miền mùi ô ba sọ sọc đấn nâng ô ba sĩ ca đi sở riêng phì lục ơ dượt nâng nhạc sầy sụp hiệp bay lục chăn tha mướn nâng cổ xa buồn ô ba sĩ ca sọc khôn chuốc nâng cổ xa tì pram lục tạ đi mó nâng cổ xa tì pram mùi ô ba sĩ ca មកគំត្រីទី7លោកផោពលឹកទី8លោកប៊ុនរីនិងផោហៀងបាទទី9គឺលោកផោហៀបនិងគ្រូសាទី10លោកប៊ុនរឿននិងអ្នកស្រីអាឆារាទី11លោកឆាយយឺតនិងគ្រូសាទី12លោកហឿមនិងអ្នកស្រីសៀមទី13លោកផេងនិងអ្នកស្រីសេរី ទី14លោកតាន់បាក់និងអ្នកស្រីសេរិតឌៀបទី15ឧបាសិកាហ៊ីងចន្ទទី16អ្នកស្រីគុំស្រីម៉ៅនិងគ្រូសាទី17លោកយាយគុកថុកនិងគ្រូសាទី18លោកតាម៉ៅសុននិងលោកយាយរីពៅទី19លោកយាយហេងវ៉ារីនិងលោកតាសាបយឿនអញ្ចឹងឥឡូវនេះខ្ញុំចែកជូនទៅលោកយាយចំនួន 200,000 ណាលោកយាយសប្បាយចិត្តណាលោកយាយចាសុខបានចិត្តបាននេះគឺជាទឹកប្រាក់200,000ណាលោកយាយទទួលឡាលោកយាយចាសុខបានលោកយាយសុខអីលោកគឺមានបានអស់បាក់ទីលោកអើយរមៀនបានសប្បាយចិត្តណាលោកយាយសប្បាយចិត្តមិនដែលបានគេជូនអញ្ចឹងណាលោកយាយមិនដែលទេមិនដែលទេអញ្ចឹងឥឡូវនឹងចៅជូនស្រង1អាវកាក់1ណាលោកយាយណាចាហើយស្រង1អាវកាក់ហ្នឹងគឺបានមកពីបាននេះគឺជាសរងហើយនឹងអាកកចាំតិចលោកយាយខ្ញុំរៀបរាប់ចាស់ជំនួយសិនខ្ញុំបានមកពីបងស្រីតាំងស៊ីមជូហើយនឹងស្វាមីរបស់គាត់ដែលជាសប្បុរសជនខ្មែរយើងរស់នៅទីក្រុងឡូសអាន់ជេលេសរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកអញ្ចឹងហើយគាត់បានឲ្យខ្ញុំនឹងទិញជាគៀនទិញជាអាកកទិញជាសរងជូនទៅដល់មនុស្សចាស់ដែលកំពុងតែពិបាកអញ្ចឹងលោកយាយពិបាកអញ្ចឹងជូនទៅលោកយាយណាលោកយាយណាចាគេទទួលបានហ៎សុខអីនៅទៅសៀមៀតបាទបាទលោកយាយបានអាស្រងហើយនឹងអៅនេះហើយអញ្ចឹងឥឡូវខ្ញុំមានសប្បុរសជនខ្មែរយើង12រូបបាទឥឡូវនេះលោកយាយបានទទួលខៀនហើយនឹងអាចៈរួចហើយហើយនឹងប្រាក់រួចហើយអញ្ចឹងឥឡូវនេះខ្ញុំមានម្ចាស់ជំនួយមួយទៀតលោកយាយណាចាម្ចាស់ជំនួយមកក្រុមទៀតនេះគឺមានឧបាសកឧបាសិកាដែលគាត់ជាសប្បុរសជនខ្មែរយើងរស់នៅសហរដ្ឋអាមេរិកអញ្ចឹងឥឡូវហ្នឹងគាត់ជូនលោកយាយមានឆ្នាំផ្លាស្ទាយនិងប្រេងកាឡាណាលោកយាយបាទនេះគឺជាឆ្នាំប្រេងកាឡាឆ្នាំផ្លាស្ទាយនិងវ៉ែនតានេះលោកយាយចាទទួលវ៉ែនតាមួយណាលោកយាយណានេះបាទថ្ងៃនេះឆ្នាំផ្លាស្ទាយគឺលោកយាយពិសាឆ្នាំផ្លាស្ទាយហ្នឹងមកដល់មកក្រត់ណាលោកយាយចាពេលផ្លាស្ទាយតឹងច្មោះក្តៅខ្លួនហៀសបោណាលោកយាយចាលោកយាយពាក់វ៉ែនតានឹងមើលដល់មិញថាត្រូវពាក់មើលលោកយាយដោះមកຕົកនឹងហ្នឹងទៅលើហ្នឹងហ្នឹងຕົកលុយនៅហ្នឹងហ្នឹងຕົកលុយនៅហ្នឹងហ្នឹងលោកយាយពាក់មើលមិញដល់មិញថាត្រូវហ៎មិញត្រូវហ្នឹងហើយចេញបោនឹងមកហ្នឹងហើយចេញមកលោកយាយពាក់មើលលោកយាយហ្នឹងហើយមួហ្នឹងតែខ្សែហ្នឹងទៅលោកយាយបាទហ្នឹងហើយដាក់មកចុះសិនណាអូជួយក្បាលឲ្យស្អាតបាទឲ្យលោកយាយទាញមកដាក់ខ្សែទៅក្រោយលោកយាយណាលោកយាយព្រះថ្ងៃមែនទេដាក់ចាំងមែនទេត្រាប់មកវិញចាំងហ្នឹងហើយត្រូវហ្នឹងហើយលោកយាយដាក់កាជិះទៅហ្នឹងហើយណាស់ស្អាតណាស់មើលឃើញទេលោកយាយឃើញច្បាស់ហើយ
ឃើញច្បាស់តែតើអញ្ចឹងឥឡូវនេះមិនអស់ចិត្តទេចៃជូនរ៉ាឌីយ៉ូទៀតណាលោកយាយចា៎ថាលោកយាយថាមានរ៉ាឌីយ៉ូតែរ៉ាឌីយ៉ូហ្នឹងវាចាស់ទៅហើយឥឡូវចៃសេរីចៃសេរីរ៉ាឌីយ៉ូឲ្យលោកយាយណាចា៎បាទឥឡូវនេះខ្ញុំជូនរ៉ាឌីយ៉ូតែលោកយាយមួយណាលោកយាយណាចា៎ស្ដាប់ធម៌សមណកោដំព្រះអង្គទ្រង់ត្រាស់ដឹងក្រោយអាទិត្យចូលចិត្តចំបាននេះចំបានលោកយាយនេះហើយបានប្រកាសសម្ដែងព្រះធម៌ចំនួន 80,000 ព្រះធម៌ហើយសบายចិត្តណាលោកយាយសบายចិត្តមកចិត្តខ្លាំងហ៎ចាយចិត្តខ្លាំងបាទឥឡូវនេះចៅនឹងស្នាងមកចិត្តអញ្ចឹងទុកសិនលោកយាយទុកសិនទុកនឹងក្រោមនេះទៅណាលោកយាយណាស្នាងឥឡូវលោកយាយអាចពាក់អាវកាក់យ៉ាងចាំចៅនេះចប់លោកយាយចាហ្នឹងហើយឥឡូវលោកយាយចេះលោកយាយហ្នឹងហើយហ្នឹងហើយឥឡូវចង់ឲ្យលោកយាយពាក់អាវហ្នឹងឲ្យគេឃើញណាលោកយាយនេះឆ្នាំ8នេះទុកលើនេះសិនអត់អីទេបាច់ដោះទេបាច់ដោះហេបាច់ដោះទៅចាក់ទៅលើលោកយាយហ្នឹងហើយលោកយាយពាក់ឲ្យសบายចិត្តមកថ្ងៃនេះលោកយាយច្រកលើលោកយាយច្រកលើនេះច្រកលើលោកយាយណាហ្នឹងហើយបាទហ្នឹងហើយដាក់មួយទៀតខាងនោះហ្នឹងហើយណាពាក់លើហ្នឹងចឹងបានហ្នឹងហើយអូស្អាតណាស់បានមានឆ្លប់មានអាវហ្នឹងណាមានតែអាវស្អាតចឹងលើលោកយាយដាក់លុយនេះ 200,000 លោកយាយហ្នឹងហើយមកដាក់មកអត់ទៅនេះលូនហ្នឹងហើយដាក់ចូលទៅចូលទៅគេដាក់ចូលនេះចូលទៅផ្លុកបិទនេះបិទនេះងាយហើយនេះឈៀនណាលោកយាយលោកយាយស្លាញ់ណាស្លាញ់ណាលោកយាយស្លាញ់ស្អីស្លាញ់ណាលោកយាយយកទៅឆ្លៀតទៅវត្តទៅអីណាលោកយាយចាបាទឥឡូវយើងក្រោបលើភ្លើងលោកយាយបាច់ទេបាច់ទេបាច់ទេក្រោបលើភ្លើងហ្នឹងមកអង្គុយចឹងមកដល់អង្គុយមកអញ្ចឹងមកអូសំសួនណាអានេះដាក់ចឹងមកលោកយាយណាចាហ្នឹងហើយសบายចិត្តប៉ុណាមើលអើយសบายចិត្តតាលោកអើយតែជួបហ៎អរគុណដល់ម្ចាស់ជំនួយតែគាត់នៅសហរដ្ឋអាមេរិកមើលអើយជួយជំនួយបានសុខបាយបាទបានស្អីសុខអើយជំនួយឥឡូវចៅសួរថាបានប្រាក់ហ្នឹងយកធ្វើអីឥឡូវ200,000ហ្នឹងធ្វើអីទេឥឡូវយកធ្វើអីទុកទៅវត្តទៅវត្តអូទុកទៅវត្តទៅវត្តទិញទុកញ៉ាំអីឆ្ងាញ់មកពេលបានទេថ្ងៃពេលអីចាអញ្ចឹងឥឡូវហ្នឹងបាទអរគុណមកពូអើយគ្រូឥឡូវជឿចៅនៅជឿហើយថ្ងៃមិញអត់ជឿទេមិញជឿជឿតែមិនទាន់បានណាទាន់បានឥឡូវបានហើយជឿណាលោកយាយជឿហើយថ្ងៃអញ្ចឹងឥឡូវនេះខ្ញុំក៏អត់ថ្លែងអរគុណដល់ចាស់ជំនួយឥឡូវនេះលោកយាយបានទទួលហើយលោកយាយបានទទួលប្រាក់មិញ 200,000 មែនទេចាលោកយាយបានទទួលរ៉ាឌីយ៉ូមែនទេបានទទួលលោកយាយបានទទួលប្រេងកាឡាមែនទេទទួលទាំងអស់លោកយាយបានទទួលវ៉ែនតាមែនទេទទួលលោកយាយបានទទួលសារ៉ុងមែនទេទទួលលោកយាយបានទទួលអាកាក់មែនទេទទួលទាំងអស់លោកយាយទទួលបានឆ្នាំប្រាសាយមែនទេមានអញ្ចឹងឥឡូវនេះខ្ញុំនឹងរៀបរាប់ម្ដងទៀតណាលោកយាយណាចាបានអញ្ចឹងឥឡូវនេះខ្ញុំរៀបរាប់ថាសប្បុរសជនខ្មែរយើងដែលបានបរិច្ចាគប្រាក់អរជនខ្មែរយើងរស់នៅទីនៅរដ្ឋមែនបានពួយក្តាមគំនិតគ្នារៃអង្គាសបានប្រាក់សម្រាប់ជួយដល់ប្រជាពលរដ្ឋខ្មែរដែលមានជីវភាពទន់ខ្សោយតាមរយៈឧបាសកសុកដិននិងឧបាសិកាឌីសរឿនព្រមទាំងបងប្រុសតាន់បាក់និងបងស្រីសរិទ្ធឌៀបនៅក្នុងនោះមកជួយទៅដល់ស្ត្រីមេម៉ាយមនុស្សចាស់ជរាជនពិការជនទុរគតនិងមនុស្សចាស់មានទីពឹងស្នាក់អាស្រ័យនៅក្នុងវត្តហើយម្ចាស់ជំនួយដែលខ្ញុំបានរៀបរាប់មិញហ្នឹងគឺមានគ្នាទាំងអស់19នាក់ដែលគាត់បានបរិច្ចាគប្រាក់នេះអញ្ចឹងហើយខ្ញុំបានជូនប្រាក់គាត់ដល់ដៃហើយបាទហើយមួយទៀតគឺបងប្រុសបងស្រីព្រមទាំងកូននិងចៅជាទីស្រឡាញ់របស់បងដែលជាសប្បុរសជនខ្មែរយើងរស់នៅទីក្រុងឡូអាន់ជេលេសរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកហើយគាត់បានបរិច្ចាគមានអាវកាក់ហើយនិងធានបាទជូនដល់លោកយាយលោកយាយទីងស្មានៅខាងនេះលោកយាយទីងស្មាគ្នានេះនឹងលើកឡើងមកឲ្យត្រូវហ្នឹងហើយអញ្ចឹងត្រូវហើយអញ្ចឹងហើយលោកយាយបានទទួលហើយបាទមនុស្សខ្ញុំក៏សូមថ្លែងអំណរគុណទៅដល់ម្ចាស់ជំនួយទាំង14រូបដែលមានឧបាសកឧបាសិកាលោកតាលោកយាយដែលគាត់នៅឯនេះសមុទ្រគឺនៅសហរដ្ឋអាមេរិកហើយគាត់បានបរិច្ចាគប្រាក់ឲ្យខ្ញុំនឹងទិញជារ៉ាឌីយ៉ូទិញជាវ៉ែនតាប្រេងកាឡានឹងឆ្នាំប្រាសាយជូនដល់លោកយាយឲ្យលោកយាយប្រើប្រាស់អញ្ចឹងហើយខ្ញុំក៏លើកម្រាមដាក់ប្រសាទឡើងលើថ្លែងអំណរគុណទៅដល់ម្ចាស់ជំនួយទាំង3ក្រុមគ្រួសារដែលនៅសហរដ្ឋអាមេរិក
ដែលបានបរិច្ចាគប្រាក់ដល់ថ្លៃថ្លាជួយជាដល់ជាដូនដែលមានវ័យចំណាស់ហើយអាយុលោកយាយអាយុប្រហែលហើយលោកយាយ82ហើយលោកយាយឈ្មោះអីឈ្មោះលៀងលៀងយាយនាងអ៊ុតលៀងអូលោកយាយឈ្មោះលោកយាយអ៊ុតលៀងចាបាទអាយុ82ឆ្នាំបាទស្រុកកំណើតនៅឯខេត្តព្រៃវែងស្រុកស្វាយអន្តោភូមិស្វាយអន្តោឥឡូវនេះគាត់មកតាមកូនរយៈពេល2ឆ្នាំ3ឆ្នាំហ្នឹងគឺมันមានមុខរបរអីទេឬអេតចាយផងកັບអស់ផងអញ្ចឹងឥឡូវនេះខ្ញុំសូមលើកដៃប្រណមឡើងលើថ្លែងអរគុណទៅដល់ម្ចាស់ជំនួយទាំងម្ចាស់ជំនួយប្រាក់ទាំងម្ចាស់ជំនួយបែនតាទាំងម្ចាស់ជំនួយអាកាក់ហើយនឹងសរងសូមអរជួបតែសេចក្តីសុខសេចក្តីចម្រើនបាទសុខភាពល្អអាយុយឺនយូរសូមឲ្យជីវិតជោគជ័យគ្រប់គុំគ្រួសារចង់បញ្ចប់ទទួលនៅពរព្រះទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិញ្ញៈកំបីគ្រីគ្រីឡើយអញ្ចឹងខ្ញុំជម្រាបលាឲ្យលោកយាយណាចាបាទមាននិស័យជួបគ្នាទៀតណាលោកយាយចាអញ្ចឹងនិស័យជួបខ្ញុំទៀតទៅបាទហើយអញ្ចឹងលោកយាយឲ្យយកប្រាក់ទៅវត្តស្អែកហ្នឹងមែនទេលោកយាយចាថ្ងៃថ្ងៃថ្ងៃសិលហ៎សិលថ្ងៃសិលអញ្ចឹងលោកយាយយកទៅបានបន់ណាឲ្យជួយបន់ទាំងអស់គ្នាហ្នឹងបាទចាជម្រាបលាណាលោកយាយណារត់យកនឹងថ្មីណាលោកយាយចាហ្នឹងហើយជម្រាបលាឲ្យលោកយាយណាចាមកឥឡូវលោកយាយគាត់រៀបចំផលគាត់ហើយគាត់បានហើយសบายចិត្តណាលោកយាយហើយមានធ្លាប់គេជួយប្រាក់អញ្ចឹងអញ្ចឹងណាលោកយាយមិនដែរទេហ៎អញ្ចឹងហើយនេះគឺជាផលបុណ្យផលលោកយាយណាដែលលោកយាយបានធ្វើបុណ្យពីមុនណាចាលោកយាយធ្លាប់ទៅវត្តទៅវត្តដែរពីមុនមកនៅស្រុកហ្នឹងណាទៅហ៎ហ្នឹងហើយថ្ងៃសល់ថ្ងៃអីទៅឥឡូវហ្នឹងជាបុណ្យទានរបស់លោកយាយណាចាបាទហើយអ្វីដែលលោកយាយធ្វើពីមុនមកមិនដែរទទួលឥឡូវពេលនេះទទួលឲ្យបានហើយណាលោកយាយហ្នឹងហើយអញ្ចឹងឥឡូវលោកយាយរៀបចំទៅហើយយកអុសអីទៅផ្ទះវិញណាចាហើយកូនគេមានមកយកឲ្យជំនួសលោកយាយទៅបើច្រើនពេកអញ្ចឹងយកអស់មិនអស់លោកយាយហ៎តែហៅកូនដែរមែនទេហើយមើលសบายចិត្តប៉ុណ្ណាមើលចង់ប្រជាមើលមិនដែរបានជួបនឹងអើយសบายចិត្តយ៉ាងណាទេហ៎មែនលោកយាយបាទលោកតែជួយខ្ញុំអស់បាទហើយដំបងមានជឿចៅដែរតែចៅចៅនិយាយប្រាប់លោកយាយហ្នឹងដំបងណាចលំដំបងលោកយាយមិនជឿចៅណាជឿតែនៅតែនឹកឃើញចឹកចាំលោកយាយអញ្ជើញហ្នឹងហើយលោកយាយអញ្ជើញតាចាស់ណាចាបាទហើយចាំឲ្យកូនមកយកអុសហ្នឹងតាមកតាមអស់ទៅអស់អូនមកយកហ្នឹងហើយតើលោកយាយជួយចាស់ហ្នឹងអរគុណណាលោកយាយណាជួយចាស់ណាសុខសប្បាយតាមផ្លូវណាលោកយាយតើហើយលោកយាយតើហើយតើហើយក្បတ်មួយតើហើយបាទតើហើយអរគុណជម្រាបលាបាទបាទក្រោយពេលដែលលោកយាយគាត់ទៅហើយខ្ញុំចង់ថតទេសភាពវាស្រ័យវាស្រ័យទៅមកឃើញបាទនេះនេះកន្លែងលោកយាយកាប់ណោលោកយាយដើរត្រង់ហ្នឹងណោបើហើយនោះមើលនោះលោកយាយបាទមកភ្លៀងមករៀងសើបដីណាបងប្អូនបាទនេះតាមស្នោនោះនោះផ្លែស្នោតបាទបាទថ្ងៃចិត្តលិចហើយបាទម៉ោង5ជាងហើយបាទនេះមើលណាទេសភាពវាស្រែវាស្រូវយើងណាបាទមានភ្លៀងមកមិនសូវមានបាយកាហែងពេកបាទវាសើមសើមដែរដីណាប៉ុន្មានថ្ងៃនេះគឺភ្លៀងជាប់រហូតបាទបាទតែប៉ុណ្្នឹងទេហើយសូមថ្លែងអរគុណទៅដល់សប្បុរសជនខ្មែរយើងដែលបានបរិច្ចាគប្រាក់ដល់ថ្លៃថ្លាជួយដោយតាមរយៈខ្ញុំបាទនេះមិនខុសបំផងទេគឺខ្ញុំជួយមនុស្សចាស់ជរាស្ត្រីមីម៉ាយជនពិការបាទកុមារកំព្រារាល់ថ្ងៃបាទអញ្ចឹងឥឡូវនេះគឺខ្ញុំក៏សូមលំអោនកាយគោរពលាតែប៉ុណ្ណេះហើយព្រោះវាយប់ទៅហើយយើងធ្វើដំណើរទៅត្រឡប់ទៅវិញបាទនេះបាទនេះភូមិគេដាច់ឆ្លាស់ឆ្ងាយឆ្ងាយពីគ្នាអញ្ចឹងណាបាទនេះហើយនេះដើមស្មៅដល់លោកយាយរមិញណាបាទនេះមកខេត្តកំពង់ស្ពឺនេះគឺសម្បូរដើមស្មៅណាស់បាទបាទសម្បូរខ្លាំងណាស់លោកយាយគាត់ទុកអុសនឹងគាត់ទុកឲ្យកូនគាត់ហើយគាត់ទៅបាត់ហើយអញ្ចឹងអរគុណណាស់បាទ
ស្រែកជ្រឹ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 កមកទិសភាពហ្នឹងបាទអរគុណជម្រាបលាបាទ